សូវជឿពេកទៅលើអ្វីដែលគេបង្ហាញនៅសម្បកក្រៅរៀបសួរពុកម៉ែបងប្អូនជាទីគោរពថ្ងៃនេះខ្ញុំចង់មានប្រធានបទតូចមួយទាក់ទងនៅនឹងការធ្វើ MMO ជាពិសេសអ្នកដៃថ្មីអ្នកខ្លះខ្ញុំឃើញគាត់មានការកជ្រោលខ្លាំងនៅពេលដែលឃើញអ្នកធ្វើ YouTube អ្នកធ្វើ Facebook មួយចំនួនគាត់ផុសមកអញ្ចឹងគាត់កជ្រោលខ្លាំងគាត់ឃើញគេផុសអ្នកខ្លះខុស2ការ3ការ1ការ4 5ការឬក៏10ការអញ្ចឹងណាក្នុងមួយខែមួយខែឃើញកាត់តឃើញកាត់យកមកផុសប៉ុន្តែពេលខ្លះអារឿងកាត់យកមកផុសមិននឹងយកមកពីពិភពណាទេបងប្អូនណាហើយបងប្អូនមួយចំនួននិយាយជឿដែរនៅក្នុងសម័យ AI ពិបាកជឿណាបងប្អូនណាណាអឺបងប្អូនមានដែរសង្កេតថាហេតុអីបានជាគេដាក់គេលុបឈ្មោះអត់ឲ្យមើលឃើញអាកន្លែងដាក់ក្រហមខៀវលឿងអញ្ចឹងណាគេបិទអាកន្លែងនឹងចោលសំបីតែការលក់អនឡាញក៏ដោយគេបិទអានឹងចោលតែពិតឈ្មោះគេបងប្អូនពេលខ្លះឈ្មោះអ្នកផ្សេងអញ្ចឹងណាជាគេកាត់តគេ short screen រួចគេកាត់តរួចគេយកមក edit នៅក្នុង photo មករួចគេផុសតែពិតអញ្ចឹងអញ្ចឹងពេលខ្លះមនុស្សយើងមួយចំនួនអត់ដឹងតែវាស្រួលបើសម្រាប់ខ្ញុំខ្ញុំពេលខ្លះខ្ញុំឃើញអញ្ចឹងមានអារម្មណ៍ថាពេលខ្លះស្រួលมันពិបាកយល់ប៉ុន្តែសរុបមកយើងឃើញថាអានឹងវាគ្រាន់តែជាគេធ្វើជាយុទ្ធសាស្ត្រដើម្បីរកសេដ្ឋកិច្ចដើម្បីបង្ក្រប់ឆ្នាំងបាយរបស់គេតែប៉ុណ្្នឹងឯងអញ្ចឹងមកថាបងប្អូនកុំឃើញគេផុសមកច្រើនអញ្ចឹងបងប្អូនក៏ជ្រុលធ្វើធ្វើតាមលទ្ធភាពធ្វើតាមធម្មតាហើយយើងរៀនសូត្រពីគេម្ដងតិចម្ដងតិចទៅណាកុំយកលុយទាំងដុលទៅដល់អូទៅទិញ channel YouTube គេអូទៅទិញ Facebook គេអូទៅទិញ follow មកពីគេជួនកាលអាច channel ហើយនឹង YouTube Facebook ស្អីស្អីគេនោះគេចាក់បងប្អូនហើយយកមកផុសមកចុះឡើងយកឡើងគេហៅថាមានតែចំនួនតួលេខមានតែគេហៅថាលេខសម្បត្តិនិមិត្តប៉ុន្តែវាអត់មានអ្នកមើលពិតប្រាកដហើយយកមកធ្វើអីបើច្រើនអញ្ចឹងហើយយកមកធ្វើអីបើអត់មានអ្នកមើលពិតប្រាកដផងអញ្ចឹងបានថាអ្វីដែលគេបង្ហាញនៅក្នុងទូរស័ព្ទបង្ហាញជាសម្បកក្រៅយើងបើអាចទេយើងកុំសូវជឿពេកហើយកុំតម្លាក់លុយទៅរៀនសូត្រពីគេទាំងដុលទាំងដុលវាធ្វើឲ្យបងប្អូនវាពេលខ្លះយើងខាតបងលុយកាក់ហើយខាតបងពេលវេលាហើយយើងធ្វើទៅវាអត់ជោគជ័យដល់អញ្ចឹងទៅយើងមានអារម្មណ៍ថាបាក់ទឹកចិត្តអញ្ចឹងបោះបង់ចោលហើយមួយទៀតខ្ញុំចង់ប្រាប់ថាយើងកុំនេះពេកណាកុំកជ្រោលពេកយើងធ្វើតាមដំណើរទៅអ្វីដែលយើងអាចធ្វើបានធ្វើតាមនឹងទៅហើយរៀនសូត្រពី YouTube ឬ Facebook ឬក៏ TikTok ម្ដងតិចម្ដងតិចទៅណាបងប្អូនណាអញ្ចឹងបានថានេះជាយោបល់ទេសម្រាប់អ្នកដែលចង់ធ្វើ MMO សម្រាប់ដៃថ្មីឬក៏ដោយឬដៃចាស់ក៏ដោយយើងកុំសូវជឿពេកទៅលើអ្វីដែលគេបង្ហាញនៅសម្បកក្រៅបាទវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងបាទអរគុណជម្រាបលា។